អីត្រូវការអ្នកលីអង្គលលីដើរកាត់អត់ហ្នឹងមកស្រែមកអីលីមនុស្សលីដើរកាត់ហ្នឹងចង់ខ្សែហៅខ្លីមូលជិះខោខាងចាំឡើងកលលីកំសត់ពេក